សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Timothy Cambodia ថ្ងៃនេះខ្ញុំមានវីដេអូមួយចង់ចែករំលែកទៅអ្នកទាំងអស់គ្នាគឺការដាក់ password protect នៅលើ file Excel របស់យើងអញ្ចឹងហេតុអីបានជាយើងត្រូវការដាក់ password ទៅលើវាអញ្ចឹងមូលហេតុចម្បងគឺយើងអត់ចង់ឲ្យអ្នកផ្សេងដែលគ្មានការអនុញ្ញាតពីយើងអាចបើក file នឹងបានអញ្ចឹងណាឧទាហរណ៍ file salary file ប្រាក់ខែរបស់បុគ្គលិកអញ្ចឹងគឺយើងអត់អាចឲ្យអ្នកផ្សេងអាចបើកបានទេក្រៅពី management ឬក៏តកែផងយើងអញ្ចឹងណាអូខេតោះឥឡូវកុំឲ្យពេលឆ្ងាយយើងទៅមើលវីដេអូទាំងអស់គ្នាក្នុងការអនុវត្តអូខេអញ្ចឹងខ្ញុំមាន file មួយនេះខ្ញុំមាន file មួយអញ្ចឹងឥឡូវខ្ញុំសូមបើកឲ្យអ្នកទាំងអស់គ្នាមើលសិនអញ្ចឹង file នេះខ្ញុំអត់ទាន់បានដាក់ធ្វើអីទេអញ្ចឹង file នេះគឺបើកមកឃើញប៉ុណ្ណឹងអញ្ចឹងឧទាហរណ៍តាក់ទងនឹងយើងមានទិន្នន័យបែបហ្នឹងអញ្ចឹងពេលខ្លះគឺបុគ្គលិកឬក៏អ្នកផ្សេងគឺអត់អាចមើលទិន្នន័យនឹងបានទេព្រោះទិន្នន័យហ្នឹងគឺវាសំខាន់សម្រាប់ក្រុមហ៊ុនអញ្ចឹងណាអញ្ចឹងគឺយើងត្រូវការដាក់ password ការពារវាដោយសារពេលខ្លះគឺ file ហ្នឹងទៅដល់ដៃអ្នកដែលយើងអត់ចង់ឲ្យទៅដល់អញ្ចឹងណាអូខេអញ្ចឹងខ្ញុំសូមបាច់បិទវិញទេឥឡូវដើម្បីទៅដាក់ password ទីមួយគឺយើងចូលទៅ file នេះចូលទៅ file មកខ្ញុំคลิกសារទៀតបន្ទាប់មកយើងរកពាក្យ info បន្ទាប់មកយើងឃើញមានពាក្យ protect អញ្ចឹងយើងរើសយក option encrypt with password អញ្ចឹងណាអញ្ចឹងខ្ញុំចុចមកបន្ទាប់មកគឺឲ្យយើងដាក់ password ហើយអញ្ចឹងខ្ញុំដាក់ password មកអញ្ចឹងគឺយើងគួរតែដាក់ password ឲ្យវា security តិចទៅឲ្យវា strong តិចទៅហើយយើងត្រូវចាំដែរបើភ្លេចគឺអត់អាចជួយបានទេអញ្ចឹងណាអូខេអញ្ចឹងយើង confirm អូខេអញ្ចឹងតែប៉ុណ្ណឹងគឺយើងដាក់ password ការពារ file យើងបានហើយបន្ទាប់មកយើង save អូខេអញ្ចឹងខ្ញុំសូមបិទវិញឥឡូវយើងទៅសាកបើកមើលទាំងអស់គ្នាអញ្ចឹងខ្ញុំ double click បើក file នឹងវិញអញ្ចឹងនេះបើគ្នាយើងអត់មាន password ឬក៏អ្នកផ្សេងអត់មាន password គឺអត់អាចបើក file នឹងបានទេអត់អាចមើលទិន្នន័យនៅក្នុង file នឹងបានទេឥឡូវខ្ញុំសាកអូខេគឺវាអត់មានទេតោះតែយើងដាក់ password អញ្ចឹងណាអញ្ចឹងគឺអត់ឃើញទេអញ្ចឹងខ្ញុំសូមបើកម្ដងទៀតអញ្ចឹងខ្ញុំសូមដាក់ password ចូលអញ្ចឹង password ដែលខ្ញុំដាក់មិញខ្ញុំចុចអូខេអញ្ចឹងពេលដែលយើងវាយ password ត្រូវបានវានឹងបង្ហាញទិន្នន័យនៅក្នុង file ហ្នឹងអូខេអញ្ចឹងសម្រាប់វីដេអូនេះគឺមានតែប៉ុណ្្នឹងទេខ្លីៗកុំឲ្យខាត់ពេលអ្នកទាំងអស់គ្នាយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ